ขนาดในตัวในวัดตะเมียนตบ้านสมุทรห้าหลุดเพลงตะวันนั้นจึงรูปสำนักกับอซาโต้ที่ในการไตรในบองไตรเทียบไปกันในดิจิทัลที่ปรับปรุงตกตั้งตัวกระจายจำนวนช่วงที่ออกมาบนตุ่มรูปพวกนับประมาณชาติกระบอกระมุนเนื้อกระปรางเป็นการเราขึ้นในจุดของไตรกระหดกระดายจำนวนใจจับเลียนเดียลก็กระตือรือร้นกับบันตระและดิสมาน้องบุญเปิ้ลนั่นแหละก็คือรุ่นสำนักอบอสาโต้ตัวในการบองไตรทองได้นะบองไตรนี้màu đỏ lên thì châu đây cha sẵn toàn ban đây sẽ ngắm số bua vô cả làng số bua bóng bạc liền nè tay một bao ấy nè cho em một con mà mở nửa la ấy nè ọt vô là mong tâm bất về style từ tay vì ọt càng như thưa mà tới bữa này ọt càng như thưa mà style tại tay một bao kê bao ấy ấy bóng bóng này chẳng đang ra vì vậy sẽ khá bao thảm mấy khá trăm năm tam đàn từ giờ tại ở cái này nhóm thọt về anh đáy bảy nửa đáy tại để xa dừng mình thật tới tới cái này chẳng chơi vậy tập bài cho mùi việt tiệt tâm bất tự vậy tập bài lai lô rồi du cho mùi việt chẳng đang mình vậy sẽ khá mấy khá chẳng này còn tại dừng mình thật tới tới cái tới cô vậy lại tới bắt rồi tới chơi ở nhà nhảy freestyle từ tay vì đội ọt càng như thơ mấy bữa này hay trăm tam đan đó kia thay vì vậy sẽ là style từ tay mà mở nửa la nữa trong một tháng tôi thôi nha nó bỏ mình mười năm ấy căn tới là một căn bóng trái để tháng tôi có xong anh nhà tặng tôi tới căn bóng trái thì bây xong đồ tập bàn tây bóng trả số bóng bên này mình bạn bạn ở con trai mà tên là bóng trái nó chẳng trả lời bóng trái tập hai bóng trái để chia bỏ rót mà ấy ta mà đạt hai bên này bóng nơi bày về nó thằng thật bày về nhà bóng này hay tập hai bóng bên trả lời cái trang như rồi bóng trái dân bóng con trả lời một cái bóng thằng ở đây bóng tập hai thở chạm bóng vì sao mà ra đây đi rong chạm là bóng này cũng khôngขนาดเป็นตัวนะบองนะสมัยเกี่ยวกับแบบนี้บองเคยยังสำราญมีหาท้ายนะบองเคยนี่ก็เลยบองเป็นจังอยู่ในบองเคย จ้า บองเคยมันเป็นบองเคยยังสำราญมีหาท้ายนะบองเคยนี่ก็เลยบองเป็นจังอยู่ในบอง nơi còn lại bánh cang đi อ๋อนั่นก็เลยบองเป็นจังอยู่ในบองเคยนี่บางช่วงขนาดขนาดเป็นพวกก็ไม่จำนายเตะไปเลยบองเคยอยู่แต่ไม่ทานครูครูท่าปราบปรมีมือยังอาจารย์แต่เลยมาช่วยในการบองเคยการบองนะบองนี้ จ้า บางในช่วง3 ปีมาเรียนมันก็มันกำลังมองปรามมวยตามสัมฤทธิ์กระดามองปรามปีตามสัมฤทธิ์บองไตรจงการตามด้านในเลยสถานนี้จึงจะรู้ตัวพอเราไม่ทำในปีบองไตร ọt ban mơ không บางในช่วงการบองไตรยังขอบหันมาบานตามด้านเตรียมจะเลิกบอลเป็นมวยนังให้ได้ดิจะต้องจะเลยเลยจุดสามบองไตรมาใส่ในกองในในบองไตรนี้ จ้า บางในช่วง3 ปีมันก็เหมือนในกรมธรรม์จะบานจูรุ่งเป็นสหได้จะมวยนังสถาบันตัวนี้เกี่ยเอตรีดาก็บังคับการมาทีมวยจะหาทางการมาทีอบอสาโต้ตัวเดียบนกลุ่มพวกอันดูสาวนี้ดับประมาณนับจะบอกกรมธรรม์ในบองนี้ จ้า นับตัวในบองไตร to là bóng vậy mà ต่อไปในช่วงครั้งการมาทีมันบองได้จะเป็นตรงสำนักในการดำเนินเกี่ยวกับต้นครั้งประเทศการมาทียื่นตัวรูปจำเป็นใดรูปก็เลยวันจำเป็นสีมวยตัวรูปได้ลูกให้จะดำมันเป็นกันนี้ก็เลยวันจำเป็นสีตัวรูปได้สำนักแนวงานตัดนี้ก็เลยวันจำเป็นสีใบตัวรูปได้ปุ่งปูตัวรูปได้อุปนิยมรับมันใช้มันใช้เป็นเกี่ยวมันกันอ่อนในบองนี้ trộm cất may cho này bóng cất may còn quạt kháng xe khác thôi ดาบที่เป็นแนวงานตัดนี้ในคนเชี่ยวตัวพื้นสักเพียงในกิจการเป็นอาจแต่ก็ตรงอาจจะเป็นจังใบที่จุดรู้มันในอีเมลนี้ในแง่เรื่องกับให้ในบนบางสิ่งบางเจ้าปลายประเทศต้องประเทศบางในในบางสิ่งนี้ จ้า hay thầy một mày bánh bóng ถ้ามันในบางสิ่ง thầy một mày bánh mày nhom đạp sau thằng nàng ấy phân à บางในก็ต้องประเทศเป็นมันเป็นบางบางนี้ท่านต้องเอง
ពួកគាត់ក៏បានមួយទីពួកក៏បានដាក់ពាក្យស្នើសុំទៅដល់ក្រុមលោករីរដ្ឋាភិបាលដើម្បីទេសនាទៅបន្តទៅអស់ជានាយកក្រុមហ៊ុនសមាជិកខ្ញុំហើយទៅទៅពីប្រហែលបែបមួយខែចំនួន1.5ក៏លេខដល់បង ចា បាទទៅលើលេខទូរស័ព្ទដៃជាប្រហែលចំនួន1.5ក៏ឲ្យហើយក៏យកទៅដាក់ក្នុងក្នុងស្នោតតែនេះដើម្បីធ្វើការក៏លុបក្របពេញប៉ុនសងណែតាមពីស្វែងរកអតិថិជនដែលមានការផ្ដល់ជូនពីក្រុមហ៊ុនតែ10លេខនេះការទទួលប្រាក់តំណែងផ្ដល់ជូនដល់បងស្រីនេះ ចា គឺខណៈតែខ្ញុំហើយក្នុងនោះក៏មានលេខទូរស័ព្ទបងស្រីផងដែរកំពុងទទួលជូនក្នុងជំនាញទី9ហើយកំពុងតែទទួលប្រាក់តំណែងដែលការផ្ដល់ជូនក្នុងវេលាថ្ងៃផ្ទាល់របស់បងស្រី ស្ដាប់មិនសូវច្បាស់ហងបងទៅ បងស្រីថាខាងទីសាប់បងស្រីទៅបានទេ ចាបងនិយាយទៀតមក បាទបងខ្ញុំថាទៅខាងនេះហើយ ស្ដាប់អត់សូវច្បាស់ហងរ៉ែមុនហ្នឹងច្បាស់ឥឡូវអត់សូវច្បាស់ បងស្រីยังឲ្យតាមទៅយកទូរស័ព្ទដល់ទៅស្បែកជាប់បត់បងស្រីបានទៅបងស្រីបងស្រីតាមទៅដូចទីទូរស័ព្ទចឹងបង ចាបងនិយាយមកបង បើបានទៅព្រោះក៏ឲ្យចាក់ទៅនៅបានដល់បងស្រីនៅក្នុងតាមហើយមួយនោះគឺក្រោយទៅលើប្រកបងស្រីនៅបងស្រីនេះក៏ពីបងស្រីបងស្រីប្រាក់លើលេខទូរស័ព្ទដៃទៅទៀតហើយតែលេខទូរស័ព្ទដៃជាបរិបទមួយថ្ងៃហ្នឹងនឹងទទួលទៅប្រាក់ចំណងដៃបានត្រៀមទៅពីនៅបងស្រីនេះ ចា បានអញ្ចឹងការពីប្រឹកមិញលោកគ្រូក៏សូមថ្លែងអំណរអគុណទៅដល់អ្នកស្រីជំទាវមែនសំអូនគាត់ក៏បានចំណាក់ពេលវេលារបស់គាត់ចំនួន10នាទីដើម្បីជិះឡើងទៅលើការដែលទងពោះគាត់ក៏បានទៅចំណាក់គ្រប់ទងម្ដងមួយទងម្ដងមួយទងខ្ញុំប្រាប់ពីទងទាំងអស់នោះគាត់ត្រាក់ចាប់ពីលេខ0ដល់លេខ9ចាស់តារេសញ្ញាទីថាគាត់ក៏បាននមោគ្រប់ទេអស់ទេអស់គាត់ក៏បានបង្រៀនពីជួគុកពីទូរស័ព្ទដៃទៅជាបរិបទនៃការដែលទទួលប្រាក់ចំណងក្នុងវេលាថ្ងៃនោះមានលេខ069 54 46នៅเป็นគុណទៅ35នៅបងស្រីនោះ ចា បាទចឹងទៅលើលេខទូរស័ព្ទដៃមួយសាគឺជាលេខរបស់បងស្រីជាលេខទីណាទេដែរបង លេខខ្ញុំបង បាទអញ្ចឹងថាបងស្រីយកតែលេខទូរស័ព្ទតែនោះគឺជាលេខរបស់បងស្រីតែបងស្រីយើងជាម្ចាស់លេខទូរស័ព្ទដៃមួយបែបនោះយើងមានចង់តាមទៅលើលេខក្រុមរបស់បងស្រី ចាំអីគេបង បងស្រីចង់ចាំលេខខ្លួនរបស់បងស្រី ចាំ បាទចឹងបងស្រីអាចបញ្ជាក់មកកាន់ឋានគ្រូម្ដង2លេខឬម្ដង3លេខដើម្បីឋានគ្រូធ្វើការត្រួតពិនិត្យនឹងត្រាំប្របពីកងជូនដល់បងស្រីនេះ ចាលេខខ្ញុំ069 514 635 បាទអរគុណច្រើនមែនទែនបងស្រីបាទក្នុងគណៈពេលនេះជ្រោះឋានគ្រូទៅជាមួយនឹងត្រាំប្របពីកងទៅគ្រប់ខាងគ្រប់ប្រព្រឹត្តប្រកាសមែនបងស្រីនេះ ចា បាទនៅក្នុងគណៈពេលនេះជួដែលវត្តមានប្របាទសមុទ្រហានព្រោះពេញទៅបានណាគឺជួបសម្ដែងអបអរសាទរទៅកាន់ស្រីដែលបងស្រីជាផ្នែកខាងលើទីទី9ទៅពុកតាជួបប្រប្រាក់សំដល់ជួបទីឱកាសបុណ្យជំរុំពុក18ឆ្នាំរបស់ព្រះមុននេះទៅប្រាក់ពីមានការផ្ដល់ខុសនៅទីបងស្រីរហូតទៅដល់ចំនួន តែទឹកលឿនវាលប្រកបជារូបបញ្ញបានទៅប្រាក់ណាគឺស្មើនឹង$1000ក៏ចូលរួមសម្ដែងអបអរសាទរជូនទៅកាន់បងស្រីផងដែរនៅបងស្រីនេះ ចាបងហើយត្រូវអើយ បងស្រីยังអាចសន្ទនាពាក្យទូរស័ព្ទបានឯបងស្រីកំពុងធ្វើអ្វីដែរបងស្រីលោកគ្រូជាស្ដាប់បងស្រីឲ្យបានទេណាបងនេះ ចាមកបាយបងមកហូបបាយឲ្យខ្ញុំកំពុងហូបបាយបដាមិនបានសន្ទនាกับពីអ្នកឬសម្រាប់ពីអ្នកបងស្រីទេណាបងនេះ ចា ចង់តែមានក្រុមការងារបងព្រួបនឹងត្រង់ចំណាក់លោកអាដាមលោកសំពីវគឺគាត់ក៏បានបង្កាក់ពីការសុខភាពបងគួយទៅតាមជនអភិខាងលើកងណៃនៅបងស្រីនេះ ចា បាទបងអាចតាមទៅបានទូរស័ព្ទបានពីបានឯបងស្រី មានអីទៀតមែនបង
Chơi mà nhom nhặt thứ ca không đâu mau châu lời nhom mau bay không bay nè បងស្រីបាទលោកគ្រូមិនទេពីណាអង្គុយលឹកគាត់ជាមួយនឹងបងស្រីរកផងរត់ទៅជិះជើងគេនៅបងស្រីនោះស្រាប់តនេះបងស្រី ចាចា បាទបើទឹកសាក់នឹងបងស្រីជិះទឹកចិត្តយកលោកគ្រូយល់ណែនាំទីទៅកាន់បងស្រីចូលបើបងស្រីញ៉ាំខ្លួនតែបងស្រីបាត់ទូរស័ព្ទទៅរូនចង់នៅបងហ្នឹងបាត់ទៅជួយយកអីគេនៅបងស្រីទេ ចាចាធំស្រាប់តិចទៀតបង តែមកទៅបងស្រី ចាបានអញ្ចឹងបងប៉ុណ្ណឹងអញ្ចឹង បាទអរគុណ